ព្រឹត្តិការណ៍ជាជនជាតិទីក្រុំមន្ត្រីជនខ្ពស់មួយរូបនៃក្រសួងសុខាភិបាលកូរ៉េខាងត្បូងបានប្រកាសថាកូរ៉េខាងត្បូងសម្រាប់បដិលការលើកឡើងធ្វើចត្តាល័យសិក្សាសម្រាប់អ្នករស់នៅក្នុងប្រទេសរបស់ខ្លួនដែលបានចាក់វ៉ាក់សាំងពេញលេញប្រឆាំងនឹងជំងឺកូវីដ -19 ដើម្បីព្យាយាមលើកទឹកចិត្តឲ្យមនុស្សទៅទទួលការចាក់វ៉ាក់សាំងកាន់តែច្រើនថែមទៀតនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នៅថ្ងៃទី28ខែមេសាឆ្នាំ2021 រដ្ឋាភិបាលកូរ៉េខាងត្បូងនៅថ្ងៃពុធបានឲ្យដឹងថាខ្លួននឹងបន្តការលឹកឡែងធ្វើចាត់តារិក្សសម្រាប់អ្នករស់នៅក្នុងប្រទេសកូរ៉េខាងត្បូងដែលត្រូវបានចាក់វ៉ាក់សាំងពេញលេញប្រឆាំងនឹងជំងឺកូវីដ -19 ដើម្បីព្យាយាមលើកទឹកចិត្តឲ្យមនុស្សទៅទទួលការចាក់វ៉ាក់សាំងឲកាន់តែច្រើនថែមទៀតនេះបតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នៅថ្ងៃពុធទី28ខែមេសាឆ្នាំ2021លោកយ៉ុនថេហូមន្ត្រីជាន់ខ្ពស់មួយរូបនៃក្រសួងសុខាភិបាលកូរ៉េខាងត្បូង បានបានប្រកាសថាចាប់ពីថ្ងៃទី5ខែឧសភាខាងមុខអ្នករស់នៅក្នុងប្រទេសកូរ៉េខាងត្បូងដែលត្រូវបានចាក់វ៉ាក់សាំងកូវីដ -19 គ្រប់ពីរដោះពេញលិងនិងពុំចាំបាច់ត្រូវធ្វើចត្តាឡីស័ករយៈពេល2សប្តាហ៍នេះឡើយជាធម្មតាបុគ្គលដែលជាប់ពាក់ព័ន្ធជាមួយអ្នកឆ្លងជំងឺកូវីដ -19 និងបុគ្គលដែលត្រឡប់មកពីក្រៅប្រទេសតម្រូវឲ្យធ្វើចត្តាឡីស័ករយៈពេល2សប្តាហ៍នៅកូរ៉េខាងត្បូងយ៉ាងណាមិញការលើកលែងខាងលើគឺសម្រាប់តែអ្នកដែលធ្វើតេស្តហើយចេញលទ្ធផល វិទ្យាមិននឹងអ្នកណដែលមិនមានរោគសញ្ញាសង្ស័យប៉ុណោះមួយវិញទៀតអ្នកដែលត្រឡប់មកពីប្រទេសដូចជាអាហ្វ្រិកខាងត្បូងនិងប្រេស៊ីលដែលបានរົບបំលែងថ្មីវីរលោកខ្លាំងនិងអ្នកដែលត្រូវបានចាក់វ៉ាក់សាំងនៅប្រទេសដទៃក៏មិនត្រូវទទួលបានការលើកលែងដែរក៏បញ្ជាក់ថាគិតមកទល់ពេលនេះកូរ៉េខាងត្បូងចាក់វ៉ាក់សាំង COVID-19 ឲ្យប្រជាជនបានត្រឹម9%ប៉ុណោះនៃចំនួនប្រជាជនសរុប52លាននាក់ប៉ុន្តែបានកំណត់គោលដៅធំធាននឹងចាក់ឲ្យបានដល់70%ត្រឹមខែ កញ្ញាព្រមទាំងសម្ដែងឲ្យបានប្រពន្ធភាពសាំជាសហគមន៍នៅត្រឹមខៃវិជ្ជាការ